Ongkutjo. Ong chung nhu ba ka mon to ka chum na ka sa ma ka pi phia sa dang dau le sa sai chi ban to ong ba som phdal pi tika te krom me vi ka pi kdai nun chi dam bai min okas knong ka tang samnu chumpu sa sai rum ni hai krom me vi ku mien pel velia 1 mong 20 niti chap pi ni to te lohot dal mong 3 khvas 20 niti som chriep som chueng Thank you, Mr. President, Mr. Yuk Chang. Just to announce the order of things for this afternoon, I will finish up my line of questioning and then I will, with your permission, give the floor to Mr. Son Arun, the National Counsel for Mr. Nguyen Chia. I would like to start, Mr. Yuk Chang, by showing you an academic article by Mr. Stephen Heder. It is called Reassessing the Role of Senior Leaders and Local Officials in Democratic Cambodia, and the ERN is 00661455, and it runs until 00661491. And if we can maybe show the first page of this article on the screen, then you can see what I'm talking about. This is the first page. I'm not sure if you, Mr. Witten, see the first page. And then if we move down a bit to page 36 and look at footnotes 207 and 208 of this article. There we see it in the screen, and those footnotes read, various evidence implicates Heng Samrin in war crimes, massacres of Vietnamese civilians committed by troops under his command during cross-border raids into Vietnam in 1977. And footnote 208 reads, TSM has been accused of responsibility for murders of new people and others in the district of which he was secretary, Punya Craig, in Sector 20 of the East Zone. And then a bit further down it continues, local informants estimate that thousands of people were killed at the district security office while Chia Sim was district secretary, with the worst killings under his rule coming in late 1977 and early 1978. This, again, comes from an article by Mr. Steve Heder. We've spoken about him a lot during the last hearings. He is widely considered to be an expert on DK era documents. And my question to you is, was DC CAM allowed to access government archives regarding these alleged crimes that Mr. Heder is referring to in these footnotes? អញ្ញាមរះសម្រាប់មិនអោយសាក់សៃឆ្លើយតបនឹងសំណួរនេះទេព្រោះសំណួរនេះមិនពាក់ព័ន្ធទៅនឹងកិច្ចដំណើរការសម្ណាការនៃរឿងក្តីយើងនេះទេ Thank you, Mr. President. Accountability project that we've spoken about a lot has been doing research throughout Cambodia. And my question is,
To your knowledge, has the accountability project conducted interviews in the Bonilla crack district, which is the district where, according to this footnote, crimes were committed, or there has been GSM has been accused of committing crimes in this particular district? Has DCCAM conducted research on these alleged crimes? We object, Your Honours. You've just ruled against this line of questioning. I would invite my friend, I would invite him to the direction that he will move on from this. Mr. President, if I may respond, I mean, I'm not sure what the line of questioning is that my colleague is referring to, but I do wish to state that it's incredibly important that these issues get the proper attention. And I think there are three reasons why we need to explore this. First reason is that we are trying to find out how DCCAM manages and processes the evidence that it actually possesses. And the question is, does it make available to the public, or more specifically to the OCP, every piece of evidence that it possesses? And does it make available to the OCP evidence that might be exculpatory for our clients? That is what I'm trying to assess by these questions. Second thing, and this will come up, so I might as well address it right straight away, we need today to explore possible government interference in the work of DCCAM. This is simply a very relevant issue considering the realities of everyday Cambodian society. It is undisputed that the Cambodian government does not shy away from interfering with this court. It does not even hesitate to directly interfere in the work of a duly appointed international co-investigating judge. And it would be naive to assume that the government would shy away from interfering in the activities of a purely Cambodian NGO, which is tasked with investigating the history of the democratic Cambodian. វិធីសាស្ត្រនៃការទទួលឯកសាររៀបចំឯកសារកាត់ត្លុកគ្រប់គ្រងឯកសារឬប្រភេទឯកសារជាក់លាក់មួយចំនួនទៀតអង្គជំរះមិនអនុញ្ញាតឲ្យលោកធ្វើតីថ្លែងការអ្វីផ្សេងទៀតឡើយប្រសិនបើលោកអស់សំណួរយើងនឹងបញ្ចប់ការសួរដេញដោលរបស់លោកចំពោះសាក្សីរូបនេះដោយឡែកសំណួរអ្វីមិញនេះការជំទាស់របស់សហប្រញ្ញាមានប្រសិទ្ធភាព ដូច្នេះសាក្សីមិនចាំបាច់ឆ្លើយនឹងសំណួរចុងក្រោយដែលក្រៅអង្គហេតុនេះទេប្រសិនបើលោកព្យាយាមក្នុងការសួររបៀបនេះទៀតនោះគឺអង្គចម្រេះនឹងមិនអនុញ្ញាតឲ្យលោកដាក់ឯកសារនេះដេញដោលទៀតទេសូមលោកតម្រង់ទិសទៅតាមគម្រោងផែនការដែលអង្គចម្រេះបានកំណត់ទុកអំពីកម្មវត្ថុឬក៏បញ្ហាដែលភាគីត្រូវ មានសិទ្ធនៅក្នុងការសួរដេញដោលចំពោះសាក្សីរូបនេះរំលឹកឡើងវិញពាក់ព័ន្ធទៅនឹងវិសេសសាស្ត្រនៃការទទួលឯកសារការរៀបចំឯកសារជាកាត់ត្លុកការគ្រប់គ្រងឯកសារឬនឹងប្រភេទឯកសារជាក់លាក់មួយចំនួនផ្សេងទៀតទី2នៅក្នុងការកំណត់ការបរិច្ឆេទនៃការដេញដោលចំពោះសាក្សីគឺមិនមានការសួរដេញដោលលើឯកសារជាក់លាក់នីមួយៗឡើយ ឯកសារនីមួយៗអាចត្រូវបានយកមកបង្ហាញឬយោងទៅលើប្រសិនបើចាំបាច់សម្រាប់គោលបំណងបង្ហាញបញ្ជាក់វិភាកពាក់ព័ន្ធជាបញ្ហាទូទៅណាមួយតែប៉ុណ្ណោះការចំទាស់ដេញដោលលើឯកសារជាក់លាក់នីមួយៗនឹងធ្វើឡើងនៅពេលក្រោយអង្គជំនះដូចជារំលឹកលោកច្រើនលើកច្រើនសារហើយ Thank you, Mr. President. I will move away from this specific body of evidence that would implicate current high-ranking officials. And I will move on to the next
topic. Mr. Stephen Hedder, in this article, develops the theory based on his research of the evidence that a substantial part of the killing that occurred in Cambodia was committed by lower-ranking CPK officials without specific instructions of the central leadership. And just to introduce my question, let me first ask you, are you familiar with this particular theory of Steve Hedder? បាទនេះជាទ្រឹស្ដីរបស់លោកស្តីវហេដឺខ្ញុំមិនបានឆ្លើយជំនួសគាត់តែសូមបញ្ជាក់ប្រាប់លោកថាយើងបានចុះទៅសម្ភាសមនុស្សអស់ប្រហែលជា1000នាក់ចេញពីប្រវត្តិរូបប្រហែលជា3000ហើយក្នុងនោះគ្មាននរណាម្នាក់ថាបានសម្រាប់មនុស្សទេនេះគឺជាផ្នែកមួយនៃការចុះទៅបទសម្ភាសរបស់អតីតយុទ្ធជននៃរបបកម្ពុជាប្រជាធិបតេយ្យ Thank you. And from your own publications, we know that you do research to illuminate the chains of command in order to hold the senior leaders accountable for the crimes committed. Has DCCAM conducted any specific research to corroborate Hedder's theory that a substantial part of the killing was committed by lower-ranking CPK officials without specific instructions of the central leadership? ដោយមានការបង្កប់នៅណែនាំពីថ្នាក់លើនោះឡើយដូចខ្ញុំបានជម្រាបលោកអញ្ចឹងកម្មវិធីនេះគឺយើងចុះទៅធ្វើបទសម្ភាសអ្នកដែលរស់រៀនមានជីវិតពីសម័យរបបកម្ពុជាប្រជាធិបតេយ្យនិងអតីតអតីតយុទ្ធជននៃរបបកម្ពុជាប្រជាធិបតេយ្យតាមរយៈប្រវត្តិរូបដែលយើងមានពីព្រោះយើងចង់ដឹងថានៅក្នុងប្រវត្តិសាស្ត្រដែលបានកើតឡើងជុំវិញបញ្ហាទាំងអស់នេះ តែអ្នកណាជាអ្នកទទួលខុសត្រូវចំពោះការកាប់សម្រាប់ប្រជាជនពីលានអ្នកយើងមិនបានយកកំណត់របស់លោកស៊ីវហេដឺទេយើងមានវិធីសាស្ត្រជាក់លាក់របស់យើងមានកំណងសម្ដួលរបស់យើងយកទៅប្រើប្រាស់ចំពោះថាលោកស៊ីវហេដឺយកសម្ដួលរបស់យើងឬក៏បទសម្ភាសរបស់យើងទៅប្រើប្រាស់នៅក្នុងវិធីណានោះគឺជារឿងរបស់គាត់តែគោលបំណងតែមួយគត់គឺយើងចង់ដឹងការពិតថាតើអ្នកណាជាអ្នកទទួលខុសត្រូវចំពោះការកាប់សម្រាប់ប្រជាជនខ្ញុំបានប្រាប់លោករួចហើយថាគ
Thank you. Then I would like to end this particular segment by showing you the last page of Mr. Heather's article, if it can be shown on the screen, in the red box. And I will read it for you, the last part. And Mr. Heather opines that a proper legal and historical accounting requires much broader and deeper investigations that do not exempt from scrutiny CPK era small fish, regardless of their current place in Cambodian society. And let me put it to you that Mr. Heather has studied all this evidence for several decades now. Much like you, he has made the DK era his life's work. And after studying all this evidence, he concludes that a proper legal and historical accounting requires much broader and deeper investigations. And you, as a director of a historical research organization, do you agree with this assessment by Steve Heather? We would object to this, Your Honours. Again, and Mr. President was very kind to read out the Chamber's instructions with respect to this hearing. I think the Chamber's been very generous in granting counsel extra time, but I feel we're wasting time now. We're just veering into areas which have nothing to do with the documents that are on the case file, their origin, authenticity, and reliability, and exploring matters which are way beyond the purposes of this hearing. And if counsel has run out of ideas, I would encourage Your Honours to simply ask him to hand over the floor to his colleague.
If I may respond to that briefly, your chamber hasn't been kind to offer us extra time, and this is again what we feel is an incredibly important issue. It is again the approach by DC CAM to the collection of evidence. I will clearly accept your ruling on whether this question should be answered or not, and I'm happy to move on, but it is an issue that we feel needs to be addressed sooner or later. So I will now conclude my part of the questioning, because too many questions that I want to ask I cannot ask because of your directions. We have, as far as we are concerned, barely scratched the surface of the topics that we want to discuss, which is again DC CAM's possible bias in collecting evidence and the way it has been analyzing this evidence. We would already announced that we would ជំរាបបានប្រកាសរួចមកហើយលោកមេធាវីអង្គជំរាបមិនអនុញ្ញាតឲ្យលោកធ្វើតីថ្លែងការអ្វីនោះឡើយឲ្យឱកាសលោកតាំងសំណួរចំពោះសាក់សីនោះនេះពាក់ព័ន្ធទៅនឹងប្រធានបទដែលអង្គជំរាបបានកំណត់ឲ្យភិក្ខីដេញដោលចំពោះសាក់សីរូបនេះ ដោយសារបញ្ហាកន្លងមកមានបញ្ហាពាក់ព័ន្ធនឹងឯកសារហើយប្រសិនបើលោកនៅតែបន្តដូច្នេះគឺប្រហែលជាពេលវេលាសម្រាប់លោកសួរដេញដោលចំពោះសាក់សីរូបនេះទៅនឹងសង្ខេបមុនពេលដែលអង្គជំរះបានផ្ដល់វិធីការឲ្យទៅលោកពីព្រោះលោកមិនបានប្រើពេលវេលាប្រកបដោយប្រសិទ្ធភាពចំពោះពេលវេលាដែលបានទៀមទាសូមម្ដងហើយម្ដងថងទៀតបន្ថែមពេលវេលានោះឡើយ ហើយចម្លើយសំណួរអមៃមិញដែលសួរនេះគឺការជំទាស់របស់សហប្រិញ្ញាមានប្រសិទ្ធភាពសាក់សីមិនអោយសាក់សីឆ្លើយតបនឹងសំណួរនេះទេពីព្រោះសាក់សីមិនមេតវីមិនអាចយកអត្តបទអ្នកនិពន្ធឯណាផ្សេងយកមកអោយសាក់សីមួយផ្សេងទៀតដែលមិនមែនជាម្ចាស់សំណេរធ្វើការវាតម្លៃឬក៏បច្ចេកមតិយោបល់នោះឡើយ យ៉ាងទៀតបើមានផ្ទាល់ខ្លួនក៏ដោយបើសិនជាក្រៅអង្គហេតុយកមកពិភាក្សាដេញដោលឲ្យអង្គជំរះបានកំណត់ក៏អង្គជំរះមិនអនុញ្ញាតដែរ Thank you, Mr. President. I understand your instructions, and I am actually ending my part of the cross-examination of this witness at this stage. I just have two procedural points that I want to make, and I think it's convenient if I do it before Mr. Sonnaroon takes the floor. One thing is that we do request the trial chamber to request Mr. Yuk Chang to provide the information that we discussed this morning, and which is the information that can be found in those so-called notes 316 and note 317, which is information as to whether the document at DC CAM is an original or not, and in box 317, the information as to the provenance of the document and earlier custodians. We think this would clarify a lot of issues, and we would want Yuk Chang to do that for all the documents that appear on the list that has been provided by the OCP, the list of documents that come from DC CAM. So that would be our first request. Second request, I'm not sure if now is the time and place to do so, but just in case, we announced that we would want to hear this witness again on the issues that we have not been allowed to ask him questions on, which is, I'm not going to repeat myself, but these issues are of crucial importance. It's an unprecedented situation that a private organization has been so instrumental in the collection of evidence in a criminal case. អង្គជំរះបានជម្រាបលោកហើយមិនអោយលោកយកវិធីការនេះធ្វើទៅដីថ្លែងការអ្វីទេ
ឲ្យផ្ដល់ឱកាសឲ្យលោកតាំងសំណួរជាលក្ខចំពោះស័ក្តិសិទ្ធិដែលមានវត្តមាននៅទីនេះរួចហើយពាក់ព័ន្ធទៅនឹងកម្មវត្ថុដែលអង្គជំរះបានកំណត់ពាក់ព័ន្ធទៅនឹងបញ្ហាទូទៅតាក់ទិនជាមួយនឹងរឿងឯកសារនៅមជ្ឈមណ្ឌលឯកសារកម្ពុជាលោកមិនអាចបំភ្លៃនៅអ្វីដែលអង្គជំរះផ្ដល់វេទិកាឲ្យតែលោកតាំងសំណួរហើយលោកឆ្លៀតឱកាសធ្វើអ្វីថ្លែងការនោះទេពេលវេលាដែលលោកធ្វើអ្វីថ្លែងការគឺមិនទាន់ដល់ពេលទេដែលសន្តានបញ្ចប់កិច្ចវិធីនៃកិច្ចដំណើរការគឺលោកនឹងមានពេលវេលាសមស្របសម្រាប់ធ្វើអ្វីថ្លែងការទាំងអស់នេះThank you, Mr. President, for your instructions. And with your permission, I will give the floor to my national colleague, Mr. Son Arun. បាទដើម្បីមានភាពកាន់តែច្បាស់លាស់ហើយមានមូលដ្ឋានពាក់ព័ន្ធទៅនឹងបញ្ហាចុងក្រោយនេះអង្គជំរះសូមអញ្ជើញមេធាវីការពារក្តីមេធាវីអន្តរជាតិការពារក្តីនុនជាដែលបានតាំងទំនួលចុងក្រោយមិញនេះក្រោកឈរហើយអង្គជំរះបកគលភារៈជូនទៅលោកអធិក្រមសង្កម៉ាក់ដើម្បីធ្វើការសួរសាកសួរបន្ថែមជុំវិញបញ្ហានេះOui, merci, Monsieur le Président. La Chambre souhaiterait que vous apportiez quelques clarifications quant à votre requête que vous venez de soumettre, requête tendant à voir obtenir des informations quant à la source, quant à l'état des documents provenant de l'ICICAM et du bureau dossier.
La première question que nous voulions poser est de savoir si de telles demandes d'informations ont été faites au cours des trois années d'instruction préparatoire et si vous n'avez pas eu jusqu'à présent l'occasion de vous rendre à DICICAM pour obtenir ce type d'information. La seconde chose, c'est que votre requête pourrait éventuellement concerner l'application des dispositions du règlement intérieur, notamment de ces dispositions de la règle 87.4 concernant de nouveaux éléments de preuve dont il est demandé la production au débat. Et je vous rappelle que l'article 87.4 prévoit ceci. The requesting party must also satisfy the chamber that the requested testimony or evidence was not available before the opening of the trial. Thank you, Judge Lavergne. I will try to be brief in my response. First answer to the answer to the first question would be no, we did not try to establish the provenance of every document that is on the OCP list that was provided 2 weeks ago, simply because we had no way of knowing which documents the OCP would be relying on at this point of the trial, especially considering the fact that clearly we had no idea that the trial would be organized in this way with a mini trial and a subsection of documents. If the question is whether or not we were able to verify the provenance of these documents earlier, I think this is exactly what the hearing last week was about, and the hearing this morning was about, finding out what DICICAM did, how they collect and store documents. And it's only this morning that we established that DICICAM indeed enters this information in such a database, and that this box 316 and box 317 exists. Today, I clarified with Mr. Yuk Chang that indeed this box contains the information that we have all been looking for the past few weeks. Even Mr. Yuk Chang is not entirely clear on what can be found in those boxes, but it seems to me that today we established that there is good hope that what we are looking for here today, which is again the provenance of the documents and the chain of custody of the documents, can indeed be found in this particular database and in this particular box 316 and 317. So that's the reason that I would ask DICICAM to provide this information today. I would submit that in fact, it was not for us to come up with this line of questioning and to establish what the provenance of these documents was. I submit that it would have been up to the OCP, or at the later stage, the OCIJ, to establish that indeed this information is available at DICICAM. So if, and this is how I understand your question, but I don't want to read too much into it, if the line of thinking would be that we are late in making this request, I would say, A, we only established today that this information is likely available, and B, it was not for us to come up with this information. It is for the party that wants to use this information as evidence. Two, I think this partly answers the question, the second question that you ask, which is whether this information was available before the trial started. Again, we discovered it today that this is in fact information that is contained in these boxes 316 and 317. And today's questioning
has led us to make this request. This, I hope this answers your question. Your Honours, I don't wish to interrupt Judge Laverne's questioning, so I just wish to indicate that we wish to respond to these submissions. There are matters of fact that are on the record that relates to these very submissions. I can either correct the record now, or if Your Honours wish to hear me, following questioning by Judge Laverne, I'll proceed as you prefer. Chơi đồng nào thay vì nhà anh đã chiến. Thank you, Mr. President. I'll be very brief, but I do wish to correct the record, or at least state for Your Honours some of the relevant developments. Just as a starting point. My friend insists on apparently comprehensive inquiry into provenance and chain of custody of each document. Of course, Your Honours have ruled recently that that is not required for the purposes of admission, and one only need read your latest memorandum of the 31st of January of 2012, at paragraph 2. Your Honours make it clear that documents need only satisfy prima facie standards of relevance, reliability, and authenticity. And unless documents appear to be forgeries or unrepresentative of the originals, that the Chamber will consider them to be put before it. And our submission is that standard has indeed been met. If my friend were to challenge specific documents, as the origin of which he puts in question, relevance and reliability, perhaps we would show some, we would certainly show a degree of understanding, but this tendency to insist on a wide ranging inquiry into documents is simply not in accordance with your judge's rulings and is completely beyond what is required for the purposes of admission. And further to that, on the issue of due diligence, one only need look at the date of this manual. It's dated 1999, and one presumes it's been on the DC CAM website this entire period. And continuing in relation to the Council's knowledge of documents arriving from DC CAM, again, if you look at the case file or its phase that relates to the judicial investigation, you'll find any number of filings that relate to the collection and use of documents from DC CAM. And just one of them was by the OCP, number D313, where we indicated at paragraph, I believe, 25, that acting in accordance with the directions of the co-investigating judges, we availed ourselves of the opportunity to visit DC CAM and to look at the records there and collect relevant documents, since DC CAM was a general publicly available database or archive, in respect of which we were instructed by the co-investigating judges that all parties were allowed to conduct inquiries, collect documents, etc. We filed, this particular filing was dated the 31st of December 2009, well before the closure of the judicial investigation. There was no response from counsel then to say that with respect to the documents that we collected at DC CAM that we needed to indicate, I'll slow down for the interpreters, I apologise. There was no indication then from counsel from Nunchia, for that matter, from any other defence team, that the OCP should go back and obtain evidence as to the provenance and chain of custody. We were, of course, alleging that all of these documents were relevant, and they're among the documents that are on the table that we've been discussing. Our position is simply that the test which Your Honours have
have stated has been met with respect to these documents. You've now heard, I believe, 5 days of evidence on origin, chain of custody, processing, etc., to now suggest that this is the first opportunity that counsel have had to carry out a broader inquiry, and that such a broader inquiry is warranted is simply disingenuous. All of these documents have been on the case file for 2 or 3 years or longer, and I believe there were plenty of opportunities for requests of this type to be made, and my learned friend has indicated that such requests were not made by them. And I would suggest that at this stage, this type of a request can only tend to prolong the proceedings. Thank you. If I may respond to these matters, again, I think that my colleague at the OCP turns around the burden of proof on this issue. It is not for us to authenticate documents that the OCP wants to rely on. If the OCP wants to use documents as evidence, they need to provide us with enough information to make sure that we can verify whether these documents are authentic and reliable. This is what the hearing in the past few weeks has been about. And during this hearing, as could have been expected, important information has surfaced as to the way that DCCAM has stored and managed its information. For example, we have noted that apparently no written notes have been taken when DCCAM spoke to people that handed over certain documents. That is relevant information that only surfaced during this hearing. It is for this reason that now this issue has become urgent and we need to be able to establish it further. And the OCP refers to it as a comprehensive reinvestigation of the issue of provenance. This is exactly what I am not asking. This is the reason that I inquire today whether this information in box 316 and box 317 is readily available. And as far as I understand IT, it should be very easy to simply link specific documents with this box 316 and 317 and just provide us two columns, one column with box 316 information, one column with box 317 information. Then we will be able to verify whether the chain of custody and earlier custodians have been adequately documented. I will say that I doubt that is the case for many documents. Also, considering what I just mentioned with regard to earlier notes that have not been taken relating to the collection of evidence. And this is what we need to establish. And again, it was up for the OCP to establish this when they wanted to rely on these documents. If we speak about due diligence, I think it's the OCP that has failed to be due diligent in this issue, and it's actually the whole reason that we now need to have this hearing that has cost this court many, many days of questioning already. It's now simply not fair to look at the defense and place the burden on us. Again, it is up to the OCP, and we are now offering the OCP an opportunity to basically help it in authentication of the documents by simply providing us that information in boxes 316 and 317. We're here to talk about the truth regarding these documents is crucial, and this truth is easily findable in DCCAM's archives. So we would request to have that information added to the case file to properly verify the authenticity of these documents.
ខ្ញុំសូមជម្រាបសំណើសុំនៅលើកឡើងដោយមេធាវីអន្តរជាតិកាលពីក្តីលោកនួនជាថ្ងៃនេះអង្គជម្រះនឹងធ្វើការឆ្លើយតបនៅក្នុងអំឡុងពេលសំត្រប់ខាងមុខ សំជិញលោកសនរុន សូមគោរពអង្គសារកាសូមគោរពលោកប្រធានខ្ញុំមកមានម៉ោងរយៈពេលប្រហែល 8:20 ដល់ម៉ោងចាប់ទៅខ្ញុំមានប្រហែលជា 20 សំណួរលោកមានពេលរហូតដល់ម៉ោង 3:20 នាទីនៅខ្វះយ៉ាងខ្វះ 20 នាទីព្រោះយើងបានកំណត់តាំងពីយូរហើយ ព្រឹកមិញក៏ជម្រាបហើយអីមិញក៏បានជម្រាបដែរមុននឹងផ្ដល់ពិធីការទៅបាទដូច្នេះខ្ញុំបាទនឹងសួរទៅតាមពេលវេលាដែលមានកំណត់សូមអរគុណណាស់សូមជម្រាបសួរលោកចាងយុជាដំបូងខ្ញុំសូមសួរលោកនៅសំណួរទី 1 នៅក្នុងឯកសារសួរចម្លើយរបស់ចក្រមសឹមកិតលេខ D 2.2 ដាស់7សហចក្រមសឹមកិតកាលពីថ្ងៃទី12ខែកក្កដាឆ្នាំ2007ក្នុងត្រាក់លោកជាសាក្សីខ្ញុំសូមសួរថាឯកសារដែលបានតម្កល់នៅ DC Camp ទាំងអស់នោះជាឯកសារកាលពីសម័យកម្ពុជាប្រជាធិបតេយ្យនិងពាក់ព័ន្ធក្នុងព្រឹត្តិការណ៍ផ្សេងៗនៅសម័យនោះ ឯកសារទាំងអស់ដែលលោកបានទទួលតើជាឯកសារសំណើដើមទាំងអស់ឬជាឯកសារថតចម្លងខ្លះឬដើមខ្លះសំណួរនេះខ្ញុំជឿថាបានសួរម្ដងហើយប៉ុន្តែចង់រំលឹកឡើងវិញបាទឯកសារដែលយើងទទួលបាននេះគឺមានឯកសារដើមខ្លះនិងឯកសារថតចម្លងខ្លះសូមអរគុណណាត្រង់ឃ្លាមួយនៅខាងក្រោមលោកឆ្លើយថាឯកសារទាំងអស់នោះនៅ DC Camp ពិតជាត្រឹមត្រូវតាមច្បាប់ដើមតាមច្បាប់ដើមមានន័យតាមសំណៅដើមឃ្លានេះលោកចង់និយាយថាយ៉ាងម៉េចខ្ញុំចង់និយាយសំដៅទៅលើឯកសារមកពីប្រទេសស៊ុយអែតដែលយើងបានថតចម្លងចេញពីឯកសារដើមហើយបានដឹកយកមកប្រទេសកម្ពុជាហើយឯកសារមួយចំនួនទៀតគឺជាឯកសារដែលយើងរកឃើញក្រោយ ពីលដែលស្កល់ឆ្លៃខូនែលបានរៀបចំធ្វើមីក្រូហ្វីមឯកសារនៅស្រាមវិទូស្លែងហើយដែលខ្ញុំបានរកឃើញសេះសល់នៅក្នុងបន្ទប់ផ្សេងទៀតហើយយើងបានយកឯកសារនោះមកថតចម្លងទុកឯកសារដើមឯកសារថតចម្លងនៅជាមួយឯកសារកម្មជារបស់យើងហើយឯកសារដើមនៅស្រាមវិទូស្លែងបើតាមខ្ញុំយល់ប្រហែលជាខុសជាមួយនឹងលោកឯកសារដើមមានន័យថាសំណៅដើមអញ្ចឹងណា ឯកសារដើមគឺជាឯកសារដែលមិនត្រូវបន្ទាន់ត្រូវបានថតចម្លងបាទឯកសារដើមខ្ញុំមើលទីហោដូចជាឯកសារមួយដែលមានវ័យចំណាស់ដែលមានអាយុកាលកាលពីសម័យខ្មែរក្រហមដែលមិនត្រូវបានថតចម្លងដោយអ្នកណាម្នាក់ទៀតដែលមានពណ៌សម្បល់ដែលមានអ្នកនិពន្ធកាលពីសម័យនោះឯកសារថតចម្លងគឺយើងប្រើម៉ាស៊ីន Photocopy ឬក៏មិនសារមិនស្កែនវាមានរូបរាងខុសគ្នាមានពណ៌ខុសគ្នាបើសិនជាលោកធ្វើការថតចម្លងគឺឯកសារនេះមានតែពណ៌ខ្មៅសក្តិទេតែឯកសារដើមវាមានជាពណ៌មានបិចមានខលមានពណ៌ផ្សេងផ្សេងនៅលើឯកសារនោះអរគុណណាតើលោកអះអាងថាត្រឹមត្រូវតាមសំណៅដើមតើឬតាមច្បាប់ដើមតើលោកមានអ្វីសំអាងថាត្រឹមត្រូវតាមច្បាប់ដើម លោកចង់សម្ដៅទៅលើឯកសារមកពីប្រទេសស៊ុយអែតឬពីប្រទេសស៊ុយអែតក្រីឬក្នុងប្រទេសក្រីបើលោកអាចឆ្លើយបានតាំងពីនៅក្នុងប្រទេសគឺខ្ញុំអ្នក Photocopy តែម្ដងបុគ្គលិករបស់ខ្ញុំបាទដូចជាឯកសារទួលស្លែងអញ្ចឹងពេលដែលយើងរកឃើញក្រោយពេលដែលសាលាខនែលបានបញ្ចប់ការកម្មវិធីរបស់ខ្លួនទៅយើងរកឃើញឯកសារផ្សេងទៀតអញ្ចឹង DC Camp ខ្លួនឯងនឹងជាមួយទួលស្លែងនឹងគឺ Photocopy ចែកគ្នាប្រើប្រាស់ដាក់នៅទួលស្លែងផងដាក់នៅកន្លែង DC Camp ផងហើយយើងបានចុះលេខសម្គាល់ថាលេខ TSL លេខ1នេះឯកសារដើមមួយនេះ ជារបស់ទួលស្លែងហើយមានមួយនៅ DC Camp ដែលយើងប្រើអក្សរ D អញ្ចឹងយើងអាច
tiếng thuật địa bàn bà. Akun. Trong pi rô bác lô chlai prap tư cho krom xe mket thả. Ai kia xa tiếng nô, miên lẹ kena srop chvap. Srop khní, tư nâng ai kia xa xa mai khmai kra hòm. Trong chim lai ní, miên nây thai yang mách. Srop khní ní, kron tè chi pi. Sang nhị than rô bác lô tê, rư yang na, rư miên à vay xam an pi pru. Mà nô xa mai ní. Bà kì ai thơ tư chi yang na, kò thơ ban pi pru. เทคโนโลยีគេលឺជឿនលឿនណាស់ខ្ញុំយល់សំណួររបស់លោកខ្ញុំជួនទៅទីហោមួយឯកសារមួយចំនួនរបស់កម្ពុជាប្រជាធិបតេយ្យបានប្រើក្រដាសដែល ឯកសារពីមួយទៅមួយនេះវាតាក់ទងគ្នាបើសិនជាលោកចង់ខ្លែងឯកសារឬចង់បន្លំឯកសារនេះតើទៅលោកធ្វើឯកសារផ្សេងៗទៀតវាព្រោះឯកសារនេះវាស្រាក់គ្នាលោករុនអញ្ចឹងខ្ញុំគិតថាឯកសារខ្មែរក្រហមនេះហើយមួយទៀតពាក្យពេចន៍សម្ដីដែលប្រើប្រាស់បាទទោះបីមានเทคโนโลยีទោះបីមានយ៉ាងណាក៏ដោយគឺនឹងត្រូវដឹងសាច់រឿងធំមែនតើបាទដូចជារឿងបុប្ផាណាអញ្ចឹងដែលមានជាង 1,000 ទៀតបាទជារឿងគាត់ទួតទៅនៅភូមិនេះឃុំនេះខេត្តនេះក៏មានអញ្ចឹងការបង្កើតរឿងរ៉ាវមួយគឺវែងអនឡាញហើយមិនងាយនឹងអាចធ្វើបានទោះបីសម័យនេះយើងមានเทคโนโลยีយ៉ាងណាក៏ដោយលោកចាងយុមានដែលបានទទួលឯកសារជាឯកសារសរសេរដៃឬជាឯកសារអ្វីធ្វើសរសេរជាដៃ ខ្លះមកទេឯកសារឯកបានដែរឲ្យមានទិសដីដៃលោកចង់និយាយថាឯកសារសរសេរដៃក្រោយ79ឬក៏សម័យខ្មែរក្រហមមានដូចជាមានកំណត់ហេតុមួយរបស់ជនរងគ្រោះតាមដែលខ្ញុំចាំគឺមានសភៅមួយនៅក្នុងចំណោមសភៅ450ដែលយើងហៅឈ្មោះថាកំណត់ហេតុរបស់កម្មាភិបាលកម្ពុជាប្រជាធិបតេយ្យគឺជាកំណត់ហេតុរបស់បុគ្គល នៅក្នុងកំណត់ហេតុជាង400នេះខ្ញុំបានអានហើយឃើញមានមួយនោះយើងគិតថាមិនមែនជារបស់អតីតយុវជនកម្ពុជាប្រជាធិបតេយ្យទេពីព្រោះនិយាយរឿងរ៉ាវអំពីស្ត្រីម្នាក់ដែលបានធ្វើដំណើរមកពីស្រុកបារាំងហើយមកចូលរួមបដិវត្តន៍ក្រោយមកប្រហែលជាត្រូវបានយកទៅសម្លាប់ហើយយើងបានឃើញនៅក្នុងកំណត់ហេតុនោះមានប្រាប់អំពីទីតាំងនៅខេត្តកំពង់ចាមខ្ញុំបានឲ្យកំណត់ហេតុនេះទៅលោករដ្ឋាភិបាលដើម្បីស្រាវជ្រាវរកមើលក្រុមគ្រួសាររបស់គាត
ในขนมสมัยขมายกับหอมบริษัทจีเอ็กซ์ไซด์ได้นี่จีเอ็กซ์ไซด์คือเสียก็นักให้แต่งอ๋อแต่งบัวรวยหาสับนี้คือสัตว์สังเตจีกันมาให้เสียได้แต่งอ๋อระบบดัดยุติจนกำปิจิประเจตประตายบ่าเสียได้แต่งสลองให้มีกูรูในขนมนังเตี้ยให้กับนักให้คลาสจับด่างตั้งมีชั้นนำ70ปี70ใบก็มีอันใดระหดมาตัวระบบกำปิจิประเจตประตายตัวบานกลางการดำเนินอ๋อคนนะลูกบ้านปราบตื่นจากกรมสมเกตถาอัมปีบบบัดอักษรขอสมดาวตัวเลือไอกษาบานหมกปีรัฐบาลหนึ่งไอกิชนจิจิจรันแต่ลูกยุลธาไอกษาแต่งปีประเพณีตาปิดประกอบจีไอกษาระบบกรรมปีประเจี๊ยทุบไตแมนดุเตสมตัวสอบเคที่สองเลยสอบขอสอบหมายสิยังเคยนู่กำหนดให้สสสูรบสสหกรรมสมกตจะเสียสอบคอช่วงดูจำไรสอบคอบริษัทนี้บาดเจ็บสอบเคบีไอสันทาไทยบริษัทเจ็บสอบเคคือเจ็บปวดตรูบ่าเคหนึ่งไอคือเจ็บปวดตรูบสอบคอจะขมายยืมมาดาราสอบขมายจะยืมปราสอบอังกฤษสอบเคเคเอชจำพวกเอกสารได้ลูกบ้านประมูลหมกปีสองมาพิมุยที่เอกสารประพิษไอวัตรูปคือที่เอกสารสำดาวตัวเลือกประวัติรูปรบบกรรมพิบากไมกระห้องหรือไปเจียชนตูตื้อได้จบคุ้มแข้งเนื้อตินุหนึ่งกลายเซติดเอกสารไอนี้คือที่ไอประพิษเอกสารประวัติรูปในปีอะไรยังปราบเพียธาบุลูกชายครับทำไมมันตอบว่า
បន្តបានប៉ុន្តែដោយបញ្ហាបកប្រែមានបញ្ហាដោយសារលោកទាំងពីរនិយាយឆ្លើយឆ្លងនឹងលក្ខណៈរហ័សពេកហើយនិយាយលឿនអញ្ចឹងធ្វើឲ្យការបកប្រែមានបញ្ហាអញ្ចឹងសូមលោកពីរគឺទី1ទាំងពីរគឺឲ្យនិយាយបានយឺតបន្តិចទី2បងអង្គបន្តិចមុននឹងសួរហើយឬក៏មុននឹងឆ្លើយដូចខ្ញុំបានជម្រាបរំលឹកលោកកន្លងមកហើយបាទសូមអរគុណខ្ញុំសូមមិញអត់តាន់អស់ចម្លើយអស់ជំនួសសំណួរខ្ញុំផងលោកឆ្លៃពាក់កដាលណាខ្ញុំមិញសួរឡើងវិញសូមសួរឡើងវិញលោកបានប្រាប់ទៅជាក្រុមស៊ើបអង្កេតថាអំពីបបបត់អក្សរខសម្ដៅទៅលើឯកសារបានមកពីរដ្ឋបាលនិងឯកជនជាច្រើនតែលោកយល់ថាឯកសារទាំងពីរប្រភេទនេះពិតប្រាកដទេថាជាឯកសាររបស់កម្ពុជាប្រជាធិបតេយ្យតែច្បាស់ទេឬគ្រាន់តែសន្មតដោយលោកបាននិយាយពីពេលមុនដែលបានឆ្លើយទៅប្រតិញ្ញានោះដូចខ្ញុំជម្រាបជូនលោកប្រធានអញ្ចឹងថាយើងអត់ប្រើអក្សរខ្មែរទេយើងមានតែអក្សរ K បាទបើសិនជាអក្សរ K គឺជាប្រវត្តិរូបមានអក្សរ K អក្សរ I អក្សរ D អក្សរ J អក្សរ Lតែអក្សរខខ្ញុំចម្លែកដែរមិនដឹងជាខាងសាវិញ្ញាបកប្រែ K ទៅជាខពុំដឹងតែបើសិនជាអក្សរ K គឺប្រវត្តិរូបបាទហើយប្រវត្តិរូបនេះគឺមានពីរគឺមានប្រវត្តិរូបយើងបាននិយាយម្ដងហើយថាវាមានច្រើនសន្តានមានមួយជារបៀបជីវទស្សន៍មួយហើយយើងអាចអានគឺជាប្រភេទប្រវត្តិរូបដែលអតីតឬក៏សមាជិករបស់គណៈរបស់កម្ពុជាប្រជាធិបតេយ្យបំពេញប្រវត្តិរូបរបស់ខ្លួនឯងប្រវត្តិរូបមួយយ៉ាងទៀតគឺជារបៀបជីវទស្សន៍ដែលសរសេរដោយខ្លួនឯងមានទំព័រច្រើនដូចជាខ្ញុំបានលើកឧទាហរណ៍របស់លោកស៊ុំស៊ីគឿនហើយសមមត់គងគឺគាត់សរសេរខ្លួនឯងប្រវត្តិរូបមួយយ៉ាងទៀតមានប្រភេទជាមួយសัญลักษณ์ហើយមានរូបថតរបស់កម្មាភិបាលដែលបម្រើឲ្យអង្គភាពណាមួយប្រវត្តិរូបមួយទៀតគឺរបស់ជនរងគ្រោះយើងអាចដឹងពីព្រោះចំណងជើងដាក់ថាប្រវត្តិរូបអ្នកទោសជាប់ឃុំឃាំងហើយប្រវត្តិរូបនេះជាទូទៅមានលក្ខណៈមួយសัญลักษณ์ហើយមានរូបថតប្រវត្តិខ្លះទៀតអត់មានរូបថតទេបាទហើយប្រវត្តិរូបនេះយើងឲ្យអក្សរ I ឬក៏អក្សរ K ដើម្បីចំណាំថាអក្សរ K មកពីតួស្លែងតាមដែលខ្ញុំចាំអក្សរ I គឺជាប្រភេទប្រវត្តិរូបដែលយើងរកឃើញបាននៅក្រសួងមហាផ្ទៃអញ្ចឹងប្រវត្តិរូបនេះវាមកពីពីរកន្លែងមិនមែនមកតែមួយកន្លែងទេចំពោះឯកសារដែលលោកបានប្រមូលពីស21ជាឯកសារប្រភេទ I ត្រឹមត្រូវឲ្យដូចមានផ្សាស់មិញអញ្ចឹងគឺជាឯកសារសំណៅទៅលើប្រវត្តិរូបរបស់កម្មាភិបាលខ្មែរក្រហមនិងប្រជាជនទូទៅដែលជាប់ឃុំឃាំងនៅទីនោះចម្លើយសារភាពនៅស21និងនៅក្រសួងមហាផ្ទៃបើតាមលោកចាំថាមានការខុសគ្នារបៀបមិនពីព្រោះឯកសារមានឯកសារច្រើនណាស់មកពីខាងស21និងឯកសារច្រើនណាស់មកពីក្រសួងមហាផ្ទៃដូចខ្ញុំបានជម្រាបកាលពីសប្តាហ៍មុនជាទូទៅបាទជារួមទាំងអ្នកកសែតទាំងអស់គ្នាឲ្យទៅលើចម្លើយសារភាពគឺស21ឲ្យទៅលើចម្លើយសារភាពស21អញ្ចឹងខ្ញុំបានព្យាយាមប្រាប់ច្រើនដងហើយខ្ញុំក៏ធ្លាប់បានប្រាប់ទៅកសែត Daily ដែរហើយបើសិនជាលោក search មើលនៅក្នុងកសែត Daily អត្ថបទនេះសរសេរឡើងដោយ Douglas Gillison គឺបញ្ជាក់ច្បាស់ណាស់អំពីចំនួនពិតប្រកបខ្ញុំអង្គុយរាប់តែម្ដងបើនៅសារមន្ទីរនៅគុកទួលស្លាយមានចម្លើយសារភាពប្រហែល4000ហើយឯកសារមួយសំដំទៀតដែលខ្ញុំបានយកមកពីក្រសួងមហាផ្ទៃក៏មានចម្លើយសារភាពនៅក្នុងនោះដែរប្រហែលជាង1000អញ្ចឹងទាំងពីរនេះវាខុសគ្នាព្រោះយើងបានយកមកផ្ទៀងផ្ទាត់ថាតើទាំងពីរនេះវាដូចគ្នាឬក៏វាខុសគ្នាយើងបានរកឃើញថាមានមួយចំនួនវាស្ទួនវាដូចគ្នាប៉ុន្តែចំនួនទំព័រខុសគ្នាទោះបីមានចម្លើយសារភាព2 3តែដូចគ្នាក៏ដោយប៉ុន្តែចម្លើយសារភាពដែលខ្ញុំមាននេះវាមានទំព័រច្រើនជាងដែលមាននៅសារមន្ទីរទួលស្លែងនិយាយឲ្យខ្លីទៅភាពដូចគ្នានេះមានតែតួចប៉ុន្តែជារួមគឺខុសដាច់ស្រឡះគ្នាតែម្ដងអញ្ចឹងចម្លើយសារភាពមាន2មកពីទួលស្លាយផងមកពីក្រសួងមហាផ្ទៃផងដែលសរុបប្រហែលជា5000ទាំងអស់នៅក្នុងស្រុកខ្មែរយើងបាទក្នុងសំណួរសារភាពទាំងពីរដែលថាខុសគ្នាចេញមកពីប្រភព2ខុសគ្នានោះឧទាហរណ៍ថាមនុស្សម្នាក់គេសួរនៅមហាផ្ទៃផងនិងនៅស21ផងអញ្ចឹងហីមិញ
មហាផ្ទៃមិនដែលសួរចម្លើយអ្នកទោះនៅទួលឆ្លើយទេបាទនេះខ្ញុំចង់និយាយថាឯកសារដែលមាននៅក្រសួងមហាផ្ទៃបាទសូមបញ្ជាក់លេងនឹងតិចតាមដែលខ្ញុំចាំគឺមានឯកសារដូចជាកុយធួនខ្ញុំមិនច្បាស់ដែរសុំទោសណាប៉ុន្តែឯកសារនេះហាក់ដូចជាបានសួរនៅមន្ទីរទួលឆ្លើយហើយបញ្ជូនទៅឲ្យកន្លែង 하이ប្រហែលប្រហែលជាអ្នកដែលទទួលខុសត្រូវនៅខាងសន្តិបាលនេះបានសួរបន្ថែមទៅលើឯកសារដែលបានទទួលមកពីសារមន្ទីរទួលឆ្លែងប្រហែលបានជាឯកសារនេះមានចំនួនច្រើនទំព័រជាងនៅឯកសារនឹងទួលឆ្លែងអញ្ចឹងមនុស្សនេះអាចត្រូវបានសួរពីកន្លែងបាទចាលនៅក្នុងឯកសារទាំងអស់កន្លែងលោកខ្ញុំមើលមិនអស់ពីដើមកាលកម្ពុជាប្រជាធិបតេយ្យមិនមានក្រសួងមហាផ្ទៃទេ ពីដើមលោកសុនសេនគាត់ជារដ្ឋមន្ត្រីក្រសួងការពារជាតិនិងសន្តិសុខក្នុងនិងក្រៅប្រទេសប្រហែលជាមានការភ័ន្តច្រឡំបន្តិចបាទគឺខ្ញុំចង់និយាយអំពីឯកសារខ្មែរក្រហមបាទនៅសារមន្ត្រីក្រសួងមហាផ្ទៃនៃរដ្ឋកម្ពុជាខ្ញុំមិនបាននិយាយថាខ្មែរក្រហមមានក្រសួងមហាផ្ទៃទេ អ្វីដែលនៅក្រសួងមហាផ្ទៃនេះគឺជាឯកសារខ្មែរក្រហមដែលយកទៅដាក់នៅកន្លែងនោះហើយកន្លែងនោះគេហៅថាសន្តិបាលមន្ទីរសន្តិបាលនេះគឺមិនបាច់ចាំវិភាកពីព្រោះក្នុងឯកសារហ្នឹងគឺសរសេរនៅខាងឆ្វេងដៃថាមន្ទីរសន្តិបាលតែម្ដងអញ្ចឹងខ្មែរក្រហមមានក្រសួងមហាផ្ទៃទេបាទអត់មានទេសំទោសបើសិនជាខ្ញុំនិយាយទៅភ័ន្តច្រឡំបន្តិចកន្លែងហ្នឹងបាទអរគុណណាចំពោះលោកបានជម្រាបតុលាការថាឯកសារទាំងអស់រាប់លាន ត្រូវតែឆ្លងកាត់ទឹករបស់លោកទាំងអស់គ្នាចាំនៅក្នុងការលោកអានឯកសារទាំងអស់ទូបីសំខាន់ក្រោយមិនសំខាន់ក្រោយឯកសារជាផ្លូវការមានន័យថារបស់រដ្ឋបាលរបស់រដ្ឋសភារបស់កម្មាធិការទាំងអស់ហ្នឹងមានចុះហត្ថលេខាលោកបានឃើញហត្ថលេខានឹងត្រាមានដែលបានប្រទេសឃើញឬនឹងទេ ខ្ញុំបានប្រជាឃើញបាទពីព្រោះលោកប្រធានខ្ញុំសូមបរិយាយបន្តិចពីព្រោះវាខ្ញុំចាត់ខ្ញុំបាទឯកសារនេះពេលដែលខ្ញុំរកដូចខ្ញុំប្រាប់ពីថ្ងៃដំបូងអញ្ចឹងដូចរើសក្របបាយពីភក់នៅក្នុងសម័យក្រហមយើងមកទទួលទានអញ្ចឹងខ្ញុំឃ្លានណាខ្ញុំឃ្លានយុទ្ធធរដូចខ្ញុំឃ្លានបាយសម័យបូនអញ្ចឹងអញ្ចឹងខ្ញុំមើលទាំងអស់ហើយខ្ញុំបានឃើញតាមដែលខ្ញុំចាំមានឯកសារមួយដែលចុះហត្ថលេខាដោយលោកខៀវសំខនបា
ចុះហត្ថលេខាដោយក្រសួងឧស្សាហកម្មមានត្រាបាទមានត្រាហើយឯកសារត្រានេះខ្ញុំមានដាក់បោះផ្សាយទៅក្នុងសភើកំហមដែលសហការីរបស់លោកបង្ហាញព្រឹកមីនេះទៀតអញ្ចឹងលោកបើកមើលទៅឃើញមានហើយខ្ញុំបានបញ្ជាក់ឃើញត្រាឃើញហត្ថលេខារបស់លោកខៀវសំផនហើយមានឃើញចុះហត្ថលេខារបស់ដូចរបស់ខៀវបាទមានលើលើទាំងអស់នោះបាទខ្ញុំបានឃើញខ្ញុំបានឃើញមានត្រាមួយចំនួនដែរ ពន្ធភិជ្រានច្រើនច្រើនតែត្រាពីកងពលពីយុធាមួយចំនួនបើខ្ញុំមិនខុសទេហើយនឹងមានត្រារបស់ក្រសួងមួយពីរប៉ុន្តែក្រៅពីហ្នឹងມັນឃើញមានត្រាទេប៉ុន្តែលោកអាចឃើញត្រាច្រើនជាងហ្នឹងទៅទៀតទេមានតែតួចបាទតែមានមួយគឺច្បាស់ណាស់បាទគឺលោកជាសំផនខ្ញុំមានច្បាស់ណាស់ខ្ញុំចំណាំព្រោះកម្រមានអញ្ចឹងហើយដល់ពេលឃើញមានត្រាខ្ញុំចាប់អារម្មណ៍ត្រាមានច្រើនទេបាទមានតែតួច នៅក្នុងរបបកម្ពុជាប្រជាធិបតេយ្យមានរបៀបរបបច្បាប់ទម្លាប់តឹងរឹងណាស់ហេតុអ្វីបានជានៅស.21មានឯកសារគ្រប់ប្រភេទតាំងពីឯកសារថ្នាក់ក្រោមរហូតដល់មជ្ឈិមរហូតដល់គណៈអចិន្ត្រៃយ៍ទៅទៀតលោកមានឆ្ងល់ថាហេតុអីបានជាទៅនៅស.21នៅវិញដែលស.21ជាកន្លែងមួយតូច មើលមនុស្សតែមកមើលផ្លាយអ្នកប៉ុណ្ណឹងទេខ្ញុំឆ្ងល់ដែរបាទហើយខ្ញុំក៏ចង់សួរកូនក្រីរបស់លោកដែរបាទថាហេតុអីបានទុកឯកសារទាំងអស់នេះបាទខ្ញុំឆ្ងល់ដែរហើយខ្ញុំបានរកឃើញអ្នកធ្វើឯកសារម្នាក់ឈ្មោះសុធីហើយតើអ្នកខ្ញុំចាំសុធីនេះក៏បានធ្វើជាសាក្សីប្រឆាំងនឹងដូចដែរព្រោះគាត់ជាអ្នករៀបឯកសារអញ្ចឹងយើងបានតាមរកប្រវត្តិរូបហើយគាត់ថាអានេះវាជាការងារមួយគេមានក្រុមឯកសារដូចខ្ញុំអញ្ចឹ
hay tam đi khom chăm គឺ lok suoh thi ni ban plo sakhai kam ampi panha ni dai trong tha ta robob ni hat ai ban tuk aiksa neu kalai nung khom mon dang dai ba khom chngol dai hay ni គឺ chea samnu dai chi tu teu neak ksa suoh dai tha hat ai ban chea sbou aiksa khlang leh deuk khom chomriep lok chang aiksa ni mon chran te tam ni khom dang គឺ mien aiksa khlah trou ban dot chao neu piel da kong tob vietnam chol mok hay aiksa muoy chomriep trou ban bomplang chang ni jeung kot tha chran mon tae jeung kot tha a chran chieng ni te tiet chúng chúng có tha bản nhà ai cả sao ní chia biệt là bảo càng nghĩa là bảo càng mà chia thập tái khi miền xoay xoay sốt chạy tàu kia càng mà chia thập tái chia rót muối ba mà miền chia phun muối thế chia rót muối chia rót tha bị bà muối chia bát tê muối chẳng khi miền biệt là bảo càng nghĩa là bảo kỳ đại mà tam khi ông đăng máu khi mình ăn đại ru nơi chia muối cam chia tái bên tam khi đăng máu hay khi bàn xạ xù từ ta nuôi chia chia người con cây bọc khiếm thà nẹt thôm nẹt na can cà bọc khuôn ái cứ đăng từ hướng khuôn ái mà chấm luôn cầm chung bình khuôn ái nẹt can cà thà tôi tích đăng từ đường khuôn ái thế ấy thưa được bài ca thì cho anh lư chẳng ngay ban chia khiếm lư chia sầm luôn láng thà hai ấy so mà phê môi chia cần láng môi tôi thế chia ông ca môi tôi thế nó không rót thạp vào nắng hết ấy ban chi cả lành năng việc đăng là hốt đó miền ai cả sao mà mẹ thường đăng ấy miền ai cả sao để lụt từ rồi khơi nhau miền là hốt đó là gì em bị dưỡng mà chấm bá cả na ai chân tay bị chôm xây xây được oh hết ấy ban miền năng lụt ban khơi năng miền ban bị chà là cái năng năng đấy nhưng mà bài chết bài phun chỉ không ai được thiệt nhưng mà chọc vào rồng tam bất lực ở đốn cho lõm hơi ai cả sao bị chấm bá này bá cùng đi cam chi mình bèn trở ba rồi khơi này tôi sai tê cứ chỉ ai cả sao bắt đầu ở một nhóm tam là dạng Ben Cannon, lục Julio Hildress, những lục David Chandler, ai cả sao này là bao lục Ben Cannon cứ từ bao lục khi cái nhà rất chênh nhau của June, bản chứng ăn miên nơi tôi sáng thứ ai cả sao nè, bà hay chúng phụ ai cả sao tôi sáng cứ miên tai chạy đâu những ai cả sao chạy tu, mình chỉ sầm lấp ai cả sao chậm lại sao thì lục thoát chỉ đàm, chứng ai cả sao same thứ mình bên mò bị tôi sáng trong sòng tề mò bị lại same, hai nơi không đội lục miên bá sao mình chứng nơi trong đó báo cáo mà chia phía thập tài này cái na bị bay nhẹ lăng tới cái hai thằng ông ca hay từ ông ca lơ lơ đứng bằng chữ tới lại nạp xem kia là cái kiếm của chúng ngon này buộc chúng thu nơi sầm bốt bà trong nơi tem về từ trên miền trời chẳng kiếm của chúng ngon này buộc chúng nơi sầm trong đây cái thằng ông ca ăn cam đang chia sẻ hay bật tam sập đụng gì tới cái thằng bay nhẹ tới cái thằng ông ca hay chẳng bên thiên cầm thiên ấy dưới cứ sao thằng ông ca hay sầm ở con á បាទតាមចម្លើយរបស់លោកថាតាំងពីឆ្នាំ1000ឆ្នាំ2005មកមិនទាន់មានការព្រមព្រៀងគ្នាពីរឿងឯកសារនោះជាមួយនឹងអវតកទេចុះបាទដូច្នេះលោកនៅតែផ្ដល់ឯកសារយ៉ាងច្រើនដល់អវតកនេះលោកយល់បែបណាតើលោកមិនខ្លាចខុសច្បាប់ទេមែនអវតកអ្នកសួរខ្ញុំហើយអវតកយេតឡាកាហើយបើសិនជាតឡាកាមិនស្គាល់ច្បាប់ខ្លួនឯងខ្ញុំក៏មិនដឹងធ្វើយ៉ាងម៉េចហើយកាលណាសុំខ្ញុំឲ្យទាំងអស់គ្នាឲ្យទាំងក្រុមលោកក៏ឲ្យទាំងក្រុមលោកអ៊ីនសេរីក៏ជូនទៅក្រុមលោកខៀវសំផនក៏ជូនសាប្រិយកញ្ញាក៏ឲ្យតាមរដ្ឋបាលនេះក៏ឲ្យអ្នកសិក្សាស្រាវជ្រាវក្រោយពួកយើងជាបណ្ដាសារដ្ឋានយើងគឺជាមជ្ឈមណ្ឌលឯកសារចឹងអ្នកណាសុំមកខ្ញុំឲ្យដែរហើយឯកសារនេះគឺជាគោលការណ៍រដ្ឋាភិបាលមានអនុញ្ញាតឲ្យខ្ញុំស្រាវជ្រាវហើយផ្សព្វផ្សាយមិនឲ្យយើងម្លាក់ទុកទេចឹងសុំគឺខ្ញុំឲ្យតែម្ដងបាទខ្ញុំសួរនេះត្រង់ចំណុចថាលោកមានប្រសាសន៍ច្រើនដងហើយថាឲ្យទៅអ្នកណាក៏ដោយឲ្យទៅសុំឲ្យទាំងអស់ប៉ុន្តែខ្ញុំសួរនេះត្រង់ចំណុចអវតកជាតុលាការបាទខ្ញុំមិនមែនសួរថាលោកឲ្យអ្នកណាលោកបាននិយាយហើយខ្ញុំមិនបាច់សួរទៀតប៉ុន្តែគាត់ចំពោះDC Camp ជាអង្គការមួយដែរហើយឲ្យមកអវតកជាតុលាការខ្ញុំចង់បញ្ជាក់ប៉ុណ្ណឹងពីព្រោះអវតកសុំខ្ញុំហ្នឹងសុំខ្ញុំឲ្យបាទគាត់សុំខ្ញុំហើយប៉ុន្តែសុំទោសប៉ុន្តែសុំលោកដោយមានមិនទាន់មានកិច្ចសន្យាមិនទាន់មានអនុស្សរណៈអីជាមួយគ្នានៅឡើយទេជាការត្រឹមត្រូវពេលដែលសូមគឺខ្ញុំបានគិតតាំងពីដំបូងដោយសារគិតថាខ្ញុំចង់បានតឡាការនេះខ្ញុំគ្រប់គ្រងតឡាការនេះហើយម្ល៉េះហើយខ្ញុំធ្វើយ៉ាងណាគឺឲ្យបំពេញកតបកិច្ចជាអ្នកខាងក្រៅដើម្បីជួយដល់តឡាការនេះខ្ញុំមានការព្រួយបារម្ភខ្ញុំគិតថាចុះតឡាការទាំងមូលមកសូមឯកសារអញ្ចឹងហេតុអីក៏មានគ្មានកិច្ចប្រឹងប្រែងបាទខ្ញុំមានការព្រួយបារម្ភ
chẳng hạn trong các bàn xã xua nhẹ chật khang xua nhẹ chấm điên trong tập tần đặc khi lên mối tiết bàn nhẹ chấm điên khang phần sách ai cả sáng cứ đến sau Kate Woodson nơi ICTY trong bàn chụp quạt khi trong các bàn lực sản đa đi lại sẽ xem mà chụp nhẹ sau Michelle Lee chụp quạt ở New York chỉ hô hai vị phụ khi ông bà rom tha tờ la ca mối sông ai cả xã hết ấy còn miền ở miền cạnh bồng riêng chẳng trong bàn prap tờ la ca nơi không biết được trong prap tờ la ca nữa cứ group ăn cả phiếc mà sông ai cả xã không chúng khi ông có ai bắt đá, bắt đá này, lấy khi ông ở khang này hay, cất lối ở bên đây ha, ông ở đi xịt tiếp tiết, ông bắt tiết, cái này chấm đun lá, ông bắt là hốt, hốt rồi chấm đun rồi chật tới bắt sải, chúng khang là cái này, con người còn tai, mến chơi top, tên nướng sầm nào là bọc nhom, trong nút trong cái bụng khót, nhom là dây mà đòn hay, cứ lột nốt nướng thôn đi khang, mình tai chơi top, tên nướng sầm nào là bọc nhom sao, vì bước nhom đuôi bà rầm. អំពីបញ្ហាផ្សេងៗដែលវាធ្វើឲ្យមានការពន្យាពេលដល់តុលាការនេះពីព្រោះខ្ញុំគ្រប់គ្រងតុលាការនេះអញ្ចឹងខ្ញុំបានធ្វើអស់លទ្ធភាពដែលខ្ញុំអាចធ្វើទៅបានខ្ញុំបានប្រាប់តុលាការអំពីបញ្ហានេះសូមអរគុណចំណុចនេះខ្ញុំមានចំណុចមួយទៀតត្រង់ថាពេលដែលលោកបានទទួលឯកសារមកពីបរទេសច្រើនតែភាសាបរទេស ចំពោះសិភុខ្មៅនិងទុងបដិវត្តឥឡូវនិយាយទុងបដិវត្តមួយចុះបើតាមកូនក្រែងប្រាប់ថាសរសេរជាសរដៃសរខ្លួនគាត់ផ្ទាល់ហើយបានឲ្យទៅមនុស្សម្នាក់ដែលអសរស្អាតចម្លងហើយបានយកទៅទាញនឹងដៃប៉ុន្តែដល់ធ្លាក់ទៅដល់ស៊ីអែតទៅដល់បារាំងហៅលីវណូអីយ៉ាងទៅ ភៅនឹងវាចេញជាអសរបរាំងអានឹងយើងអាចថាស៊ីសំណៅដើមបានទេខ្ញុំមិនទាន់ឃើញទង់បដិវត្តជាភាសាសុយអែតទេហើយក៏មិនទាន់ឃើញទង់បដិវត្តជាភាសាបរាំងដែរលោកប្រហែលច្រឡំជាមួយនឹងទស្សនាបដីកម្ពុជាប្រជាធិបតេយ្យដែលមានជាភាសាសុយអែតនិងជាភាសាបរាំងទង់បដិវត្តនេះគេមាននៅក្នុងតាមខ្ញុំដឹងនៅក្នុងទង់បដិវត្តនេះមានទាំងរូបថតប្រហែលជាកងដីរបស់លោកទៀតផង តាមខ្ញុំដឹងមានឯកសារមួយគឺមានរូបលោកជាសម្ផនធ្វើសន្តរកថានៅកូឡុំប៊ីនៅស្រីលង្កាទៀតផងអញ្ចឹងខ្ញុំមិនដឹងថាដើមយ៉ាងម៉េចទៀតបាទពីព្រោះអានឹងគឺវាមានអាយុតាំងពីឆ្នាំ73រហូតមកទល់សប្តាហ៍ហើយឯកសារនៅក្នុងប្រទេសស៊ុយអែតនោះគឺជាឯកសារដើមបាទគឺជាខ្ញុំមាននៅអូហ្វីសខ្ញុំបាទមានទស្សនវិជ្ជច្រើនមានបកជាភាសាបារាំងជាភាសាអង់គ្លេសអញ្ចឹងពីរខុសគ្នាលោកសុករុនមួយជាទង់បដិវត្តមួយជាប្រតិបត្តិ ហើយមានជាប៊ុលឡេតិនផ្សេងៗទៀតដែលខ្ញុំប្រាប់ឈ្មោះវាព្រឹកមិញហ្នឹងដូចជាមានឈ្មោះថាកម្ពុជាប្រជាធិបតេយ្យសេរីការជាដើមគឺធ្វើឡើងដោយរបបកម្ពុជាប្រជាធិបតេយ្យប្រហែលជាលោកដូនជាខ្ញុំចង់ចុចចិត្តហៅគាត់អំនួនបាទគាត់ជាចាស់ជាទុំហើយជាខ្មែរដូចគ្នាសូមអញ្ជើញស្រ័យផងចំពោះលោកប្រធានបាទប្រហែលជាអំនួនគាត់ទៅតាំងពីសម័យ56គាត់ខ្ញុំមិនដឹងដែរណាប៉ុន្តែបើសិនជាក្នុងសម័យកម្ពុជាប្រជាធិបតេយ
ក្រៅផ្សាយមានតឡាកាសូមលោកអង្គុយមើលអស់ចិត្តពីព្រោះខ្ញុំមិនដឹងថាយ៉ាងម៉េចទៀតហើយនៅសុយអែតអត់មានទងបដិវត្តជាភាសាសុយអែតជាភាសាបារាំងទេបាទខ្ញុំបាទលោកប្រធានមិនយល់ទាស់ខ្ញុំសូមបញ្ជាក់បន្ថែមបន្តិចទៀតពីរឿងទងបដិវត្តមិញលោកនោះជាគាត់បានមានប្រសាសន៍ឥឡូវគាត់មិនបាននៅពីព្រឹកនៅគាត់និយាយផ្ទាល់មាត់ជាមួយនឹងតឡាកាថាទងបដិវត្តពេលណាដែលប្រាជ្ញាយកឯកសារនៅទងបដិវត្តមកបង្ហាញគាត់មិនបដិសេធចោលគាត់មិនមើលគាត់ថាមិនមែនជារបស់គាត់ចំពោះមុខតឡាកាអញ្ចឹងហើយទាំងហើយតាំងពីមិនមែនតាំងពីដើមមកដែលខ្ញុំយកទងបដិវត្តដែល copy ចេញពី Zai Lab យកទៅជូនគាត់មើលគាត់ថាគាត់មិនចង់មើលមិនមែនរបស់គាត់ត្រង់ហ្នឹងមិនខ្ញុំខំប្រឹងស្រាវជ្រាវណាស់ស្រាវជ្រាវដើម្បីរកអាដើមបំផុតមកបង្ហាញគាត់ត្រឹមត្រូវទេអាហ្នឹងគាត់ទទួលយកបានទេបើទទួលយកបានគាត់អាចនឹងសហការដើម្បីនឹងឆ្លើយបកទៅប្រាជ្ញាវិញក្នុងអាដែងសភៅទងបដិវត្តរបស់គាត់ហ្នឹងឥឡូវជាវិញដើម្បីជួយដល់ការចងចាំរបស់គាត់ពីព្រោះគាត់ក៏មានអាយុច្រើនហើយហើយពេលវេលាវាឆ្លងទៅជាង30 40ឆ្នាំបើការចងចាំរបស់មនុស្សវាអាចរសាត់អញ្ចឹងប្រហែលជាគាត់នឹកឃើញរបស់មួយហើយប្រហែលជាត្រូវការអ្វីផ្សេងទៀតដើម្បីឲ្យជួយរំលឹកគាត់
ខ្ញុំមកជូនទីហោមួយដែលក្នុងសភៅនេះមានសភៅមួយទៀតគឺជាសភៅប្រឡំលោកខ្មែរក្រហមក៏មានសភៅប្រឡំលោកដែរលោកប្រធានគឺសមមិត្តសាយបាទគឺជាអ្នកតស៊ូជាវីរៈបុរសរបស់កម្ពុជាប្រជាធិបតេយ្យហើយតាមខ្ញុំចាំសភៅប្រឡំលោកនេះជាលំនាំប្រឡំលោកនេះមានសម្ដែងជាល្ខោនហើយមានសរសេរជាអក្សរដៃតែបោះជាស្តង់ស៊ីលបាទពីដើមគេហៅស្តង់ស៊ីលសរសេរហើយរុញមកជាស្តង់ស៊ីលខ្ញុំគិតថាយើងអាចរកឯកសារផ្សេងៗដើម្បីរំលឹក
ខ្មែរថាយករូបថតផ្សេងផ្សេងដើម្បីឲ្យគាត់យល់បើសិនជាគាត់នៅតែជំទាស់ថាទងបដិវត្តន៍នេះត្រូវបានសរសេរដោយដៃមានឯកសារសរសេរដោយដៃដែលខ្មែរថាអូស្តង់ស៊ីលលោកប្រធាននឹងខ្ញុំនឹងជាខ្មែរថាយ៉ាងម៉េចគឺតាមខ្ញុំចាំមានរឿងមួយគឺវារៈបរោះចៅសាយហើយរឿងនេះគឺត្រូវបានសម្ដែងជាល្ខោនផ្សព្វផ្សាយនៅតាមមូលដ្ឋានសម័យនោះទៀតផងបាទ លោកមេធាវីតើលោកតើការពេលវេលាប្រមាណទៀតវាលើនឹងលើសចិត្តដល់10នាទីហើយតាមពេលវេលាដែលបានកំណត់ឲ្យបញ្ហាទី1បញ្ហាទី2ខ្ញុំគិតថាតាមការសង្កេតឃើញថាអាចមានការភ័ន្តច្រឡំរវាងចម្លើយរបស់លោកនួនជាកន្លងមកពាក់ព័ន្ធជាមួយនឹងទស្សនវិស័យទង់បដិវត្តទស្សនវិស័យទង់បដិវត្តដែលនួនជាបានឆ្លើយគឺមាន2ដំណាក់កាលខុសគ្នា ដំណាក់កាលតស៊ូសម្ងាត់អំឡុងឆ្នាំទសវត្សរ៍60ផ្លាយនោះគឺជាការសំណេរដោយដៃហើយមានការសរសេរថតចម្លងដោយដៃហើយបានបោះពុម្ពតិចតួចទីចំណែកឯទស្សនាបដីដែលបោះពុម្ពនឹងគឺមានការយឺតយ៉ាវមិនបានធ្វើនៅក្នុងអំឡុងខែ 4ខែមេសាឆ្នាំ1975ទីបានពន្យាពេលរហូតដល់ខែសីហាឆ្នាំ1975ទើបការបោះពុម្ពផ្សាយដោយសារមូលហេតុ ការស្រាវជ្រាវរោគអ្នកចេះបោះពុំនឹងមិនបានថ្ងំតបាននឹងរហូតដល់យឺត4-5ខែនេះគឺជាការរំលឹកមួយដើម្បីអាចមើលប្រទេសចរិតឡើងវិញដើម្បីរំលឹកអំពីកិច្ចដំណើរការក្នុងការសួរដេញដោលពាក់ព័ន្ធនឹងបញ្ហាទងបដិវត្តនេះគឺមានមូលដ្ឋាននៃការឲ្យអាចដេញដោលទៅប្រភេទទៅបានល្អបើមិនបើយើងមិនបានត្រូវជ្រាវឲ្យស៊ីជម្រៅពាក់ព័ន្ធនឹងសំណួរទីដល់ពេលសួរជាងទៅវាអាចនៅតែមានបញ្ហាហើយវាអាចមិនយើងសិក្សាអំពីចម្លើយរបស់លោកជនជ
look, but then a kim troca behind here, the pramnitins. But since you act at the yard, kim, but da, but man, at yard, kim, some I chop them, young man. On your neck, and yard, I look, the pinity did, when they tie mong by good, when job got sued in the outer below. ពីព្រោះតបក៏បីព្យាយាមក្នុងការប្រើប្រាស់ពេលវេលាដែលអង្គជំនះក៏ដល់ជូនត្រូវប្រើប្រាស់ឲ្យមានប្រសិទ្ធភាពជៀសវាងការសួរសំណួរច្រើនដែលសំណួរដែលមិនស៊ីជម្រៅហើយរំលឹកម្ដងហើយម្ដងទៀតអញ្ចឹងភាគីពាក់ព័ន្ធត្រូវតែត្រៀមលក្ខណៈសម្បត្តិគ្រប់គ្រាន់ក្នុងការតាំងសំណួរឲ្យបានជាក់ច្បាស់ដើម្បីជំនាញពេលក្នុងការសួរដេញដោល នៅក្នុងឯកសារដដែលលោកបានឆ្លើយថាឯកសារទាំង5ប្រភេទឯកសារក្រដាស់មានក្រដាស់មានសារទូរលេខមានកំណត់ហេតុប្រជុំលក្ខឯកសារដែលតកតងនឹងភ័ស្តុតាងការកំណត់ហេតុទីតាំងនៃទីកន្លែងរូបថតនៃបុជនីយដ្ឋាននិងទីកន្លែងកប់សាកសពតើលោកតើរូបថតនិងខ្សែភាពយន្តទាំងអស់នោះ ផលិតឡើងកាលសម័យខ្មែរក្រហមឬក្រោយពេលខ្មែរក្រហមគឺរូបថតហេរឿងខ្សែភាពយន្តនេះវារឿងវែងឡើយបន្តិចបាទបើយើងនិយាយឲ្យខ្លីរូបថតទាំងអស់គឺសិតមកពីរបបកម្ពុជាប្រជាធិបតេយ្យបាទមានរូបថតហើយពេលឲ្យខ្ញុំសូមរីសួរអ្នកណានិយាយគ្នាអូខេបាទសូមលោកបិទមីក្រូផងបាទខ្ញុំចង់ និយាយថារូបថតនេះគឺមានមកពីរបបកម្មជាប្រជាធិបតេយ្យមិនមែនតែរូបថតនៅគុកទួស្លែងទេគឺមានរូបថតជាកម្មាភិបាលមានរូបថតលួនជាអំនួនគាត់ចុះទៅតាមមូលដ្ឋានរូបថតលោកអៀងសេរីដានៅលើខ្សែរថយន្តរទេះភ្លើងមានរូបថតលោកខៀវសំផនជួបជាមួយនឹងក្រពតភូបរទេសមានរូបថតទាំងកោវត្តជាដើមមានរូបថតច្រើនមែនតើអញ្ចឹងជារូបថតសិតតែមកពីរបបកម្ពុជាប្រជាធិបតេយ្យហើយមិនជាការលំបាកក្នុងការបញ្ជាក់ទេ អានឹងជារូបថតសិតតែមកពីរបបកម្ពុជាប្រជាធិបតេយ្យហើយមិនជាការលំបាកក្នុងការបញ្ជាក់ទេពីព្រោះរូបថតនឹងគឺមានរូបគាត់នៅក្នុងនឹងតែម្ដង
ចំពោះខ្សែភាពយន្តគឺមានពីរប្រភេទគឺជាខ្សែភាពយន្តរបស់របបកម្ពុជាប្រជាធិបតេយ្យដែលបានបាត់ចេញពីស្រុកខ្មែរហើយធ្លាក់ទៅដល់ស្រុកបារាំងនេះរឿងវែងឆ្ងាយណាស់ហើយខ្ញុំក៏បានប្រាប់ទៅខាងសហជាតិក្រមព្រះអញ្ញាដែរហើយក្រោយមកបានត្រឡប់មកវិញប៉ុន្តែមិនបានគ្រប់ចំនួនខ្ញុំតាមរឿងខ្សែភាពយន្តនេះតាំងពីឆ្នាំ98ក្រោយពីខ្សែភាពយន្តនេះយើងមានខ្សែភាពយន្តមួយចំនួនទៀតផលិតឡើងក្រោយ របបកម្ពុជាប្រជាធិបតេយ្យដោយប្រទេសហ្មងខាងកើតដោយប្រទេសយូហ្គោស្លាវីដោយបុគ្គលមួយចំនួនហើយក៏យើងបានប្រមូលដែររូបខ្សែភាពយន្តទាំងអស់នេះគឺបានបកគលមកឲ្យយើងនៅក្នុងលក្ខខណ្ឌមួយគឺមិនឲ្យថតចម្លងដោយសារជាផលិតផលដែលធ្វើឡើងក្រោយរបបកម្ពុជាប្រជាធិបតេយ្យយើងបកគលទាំងស្រុងតាមដែលខ្ញុំដឹងជាង 100% មកឲ្យការិយាល័យសហប្រធានអាជ្ញាទាំងស្រុងដើម្បីចែកចាយប្រាប់ទាំងអស់គ្នាហើយខ្ញុំចាំថាលោក ក៏ធ្លាប់បានទៅអอฟฟิศខ្ញុំមើលកុននៅកន្លែងនោះដែរអញ្ចឹងកុននឹងគឺខ្ញុំឲ្យ100%រួយតែម្ដងខ្ញុំថតបញ្ចូលទៅក្នុងCD នៅក្នុងលក្ខខណ្ឌមួយខ្ញុំបានប្រាប់ទៅខាងតុលាការថាសូមមេត្តាកុំផ្សព្វផ្សាយចម្លងកុននេះទៅអ្នកដទៃពីព្រោះកុននេះគឺមានចេតនាមួយសម្រាប់បម្រើការសិក្សាស្រាវជ្រាវតែប៉ុណ្ណោះក្រោយមកខ្ញុំរួចឃើញថាមានមនុស្សមួយចំនួនបានប្រើកុននេះទៅធ្វើសន្តរកថាប្រជុំផ្សេងៗនៅស្រុកថៃក៏
ជារបស់ក្រសួងវប្បធម៌និងចិត្តសិល្បៈសប្តាហ៍នេះបាទឯកសារឆ្លប់ឲ្យវិញអញ្ចឹងគាត់មានពីរប្រភេទហើយរូបថតមានច្រើនបាទមានច្រើនមិនមែនតែសំដៅតែរូបថតនៅទួលស្លាយទេបាទសូមអរគុណខ្ញុំមាននៅមានសំណួរមួយទៀតប៉ុន្តែមុននឹងខ្ញុំបានសួរខ្ញុំនឹងមានបរិយាយមុនតិចដើម្បីឲ្យលោកយល់ពីសំណួររបស់ខ្ញុំ តាមឯកសារកំណត់ហេតុយកចម្លើយរបស់ចក្រមសុំគិតលេខ ឌី 208 flash 2 ចុះថ្ងៃទី 25 ឆ្នាំ 2009 លោកឆ្លើយប្រាប់ទៅចក្រមសុំគិតថាឯកសារដើមដែលពាក់ព័ន្ធទៅក្រាំងតាច័ន្ទបានបាត់អស់ហើយគឺមានតែឯកសារចម្លងប៉ុណ្ណោះហេតុខ្ញុំសួរថាហេតុអ្វីបានជាបាត់ឯកសារទាំងនោះ ដោយគេលួចឬយ៉ាងណានៅពេលនោះឯកសារទាំងនោះនៅឯណាអ្នកណាកាន់កាប់ហើយបាត់នៅពេលណាបើសិនជាលោកអានប្រតិចរិទ្ធទាំងស្រុងលោកឃើញហើយថាខ្ញុំប្រាប់ថាអ្នកណាខ្លះដែលខ្ញុំបានជួបដំបងដំបងឡើងគឺឯកឧត្តមសុភិរិនដែលបច្ចុប្បន្នជាអភិបាលខេត្តសៀមរាបខ្ញុំបានទៅមន្ទីរខេត្តខ្ញុំបានទៅជួបលោកទីងសុខៃតាមដែលខ្ញុំចាំឈ្មោះរបស់គាត់តាមរកឯកសារដើមនេះ ហើយលោកដឹងហើយថាស្រុកយើងតាំងពីក្រោយបោះឆ្នោតមកមានការប្រែប្រួលមានការរើការិយាឡើងផ្សេងហើយក៏វាបាត់បង់ទៅក្រោយមកសំណើមួយនេះគឺត្រូវបានរកឃើញនៅក្នុងក្រមទូនៅក្នុងសាលាទូស្លែងដែលលោកបែនខេននបានហ្វូតូខូពីចម្លងទុកឲ្យទូស្លែងជាឯកសារហើយឯកសារមួយនេះខ្ញុំមានការព្រួយបារម្ភពីព្រោះយើងបានជួបមនុស្សទាំងអស់ដែលបានប៉ះពាល់ឯកសារនេះប៉ុន្តែវាអត់ឃើញឯកសារដើមអញ្ចឹងមកជួបបាយរបស់ខ្ញុំគឺខ្ញុំស្រាវជ្រាវមនុស្
ងអ្វីដែលខ្ញុំចង់ដឹងថាតើវាពិតឬមិនពិតខ្ញុំបានរកមើលបញ្ជីឈ្មោះអ្នកដែលស្លាប់ហើយរកគ្រួសាររបស់អ្នកដែលស្លាប់ហើយខ្ញុំបានរកឃើញចៅនិងមាមីងរបស់អ្នកដែលបានស្លាប់នៅគុកដងតាចាន់អញ្ចឹងបានន័យថានេះវាអាចយ៉ាងហោចណាស់ជួយឲ្យលោកបានគិតថាឯកសារនេះវាពិតជាមានមែនប៉ុន្តែឯកសារដើមខ្ញុំរកមិនឃើញទេបាទខ្ញុំបានប្រាប់ច្បាស់ណាស់អំពីរឿងឯកសារក្រាំងតាចាន់នេះហើយឯកសារក្រាំងតាចាន់នេះខ្ញុំចាប់ផ្ដើមអារម្មណ៍ចាប់អារម្មណ៍ដំបូងដែលខ្ញុំបានអានសៀវភៅលោក Ben Kenden គាត់សរសេរអំពីគុកក្រាំងតាចាន់អញ្ចឹងឯកសារនេះអត់មានទេបាទប៉ុន្តែមិនដឹងថាគ្រប់គ្រាន់សម្រាប់លោកដែរឬក៏អត់ពីព្រោះមានសាច់ញាតិសាច់សាលរហិតរបស់អ្នកដែលស្លាប់នៅក្នុងបញ្ជីឯកសារគុកក្រាំងតាចាន់សំណួរមួយសួរថាតើនេះអាចគ្រប់គ្រាន់ដែរឬទេដើម្បីបញ្ជាក់ថានេះពិតជាឯកសារនៅគុកក្រាំងតាចាន់មែនហើយអនុប្រធានគុកក្រាំងតាចាន់ក៏មានឈ្មោះថាដូចដែរបាទគាត់ឈ្មោះដូចដែរគាត់ឈ្មោះអៀបដូចបាទគាត់នឹងគឺជាអនុប្រធានគុកក្រាំងតាចាន់ហើយមានអ្នកដែលធ្លាប់ជាប់គុកក្រាំងតាចាន់នៅរស់ទៀតជាវិចិត្រករអញ្ចឹងយើងបានរកវិធីផ្សេងផ្សេងដើម្បីបញ្ជាក់ថាពិតជាមានឯកសារមែនហើយបើសិនជាទាំងអស់នេះមិនគ្រប់គ្រាន់ខ្ញុំមិនដឹងជាទៅរកឯកសារដើមមកពីណាទេបាទចំពោះឯកសារក្រាំងតាចាន់នៅក្នុងឆ្នាំ1979តបវៀតណាមគ្រប់គ្រងហើយ
ៅគ្រប់ក្រសួងមានជំនាញការវៀតណាមរាប់បញ្ចូលកិច្ចការគ្រប់គ្រងឯកសារផងដែរវៀតណាមបានចូលគ្រប់កន្លែងក្នុងក្រុងភ្នំពេញហើយប្រមូលឯកសាររួចចាប់ផ្ដើមរៀបចំឯកសារត្រង់ចំណុចនេះខ្ញុំសូមសួរលោកថាឯកសារទាំងអស់ដែលវៀតណាមបានជួយរៀបចំនិងគ្រប់គ្រងឯកសាររបស់ខ្មែរក្រហមទាំងនោះរបស់ប្រទេសកម្ពុជាយើងទាំងនោះហើយវៀតណាមក៏អាចកែច្នៃបំភ្លឺកែប្រែបន្ថែមបន្ថយនិងបង្កើតនៅឯកសារទាំងនៃទាំងឯកសារនិងទាំងខ្លឹមសារនៃឯកសារនោះផងដែរឬទេដើម្បីឲ្យទៅជាឯកសាររបស់ខ្មែរក្រហមសុទ្ធសាធលោកជឿបានទេខ្ញុំថាវៀតណាមនេះតលលេខ1ពិភពលោកហ្មងມັນធ្វើបានបាទខ្ញុំឧទាហរណ៍មួយដូចជាពាក្យបដិចៈសមុបាទខ្ញុំគិតថាវៀតណាមអានមិនចេញផងមកភាសាបាលីព្រោះនោះជាពាក្យមួយនៅក្នុងទង្វាក់ឌីវ៉តដែរអញ្ចឹងមានពាក្យច្រើនទៀតដែលខ្ញុំគិតថាมันអាចទៅរួចហើយឯកសាររាប់លានលោកសម័យមើលសរសេររឿងរ៉ាវជីវិតមនុស្សម្លានអ្នកដែលបានស្លាប់ឬក៏មនុស្សម្លានអ្នកដែលបានធ្វើទរណកម្មរូបថតរាប់ម៉ឺនរាប់សែនរណ្ដៅសាកសពរាប់ម៉ឺនរាប់សែនតើធ្វើយ៉ាងម៉េចក្នុងរំលងពេលរយៈពេល10ឆ្នាំតើធ្វើទៅបានដែរឬក៏អត់បាទអញ្ចឹងខ្ញុំគិតថាប៉ុន្តែដូចខ្ញុំជម្រាបលោកអញ្ចឹងខ្ញុំដឹងថាមានវត្តមានរបស់វៀតណាមនៅក្នុងកម្ពុជាប៉ុន្តែមិនមែនបានន័យថាខ្មែរយើងមិនធ្វើការទេបាទខ្មែរយើងសម័យនោះគឺធ្វើការធ្វើងារទោះបីអត់ឃ្លានយ៉ាងណាក៏ដោយទាមទារឲ្យមានតឡាការទាមទារមានការកាត់ទោសគឺធ្វើចេញពីចិត្តពីថ្លើមអញ្ចឹងគឺខ្មែរយើងទេតែជាអ្នកទៅរើសប្រមូលមកអញ្ចឹងនោះមិនមែនវៀតណាមទេហើយដោយសារថាវៀតណាមជាកាន់កាប់កន្លែងមួយចំនួនអញ្ចឹងគឺថាយើងត្រូវសុំការអនុញ្ញាតពីគេហើយជាទូទៅមិនថាអង្គភាពណាទេគឺថាមានជំនាញការវៀតណាមអញ្ចឹងខ្ញុំគិតថាបើសិនជាដូចខ្ញុំបានឲ្យឈ្មោះអញ្ចឹងអ្នកដែលធ្វើការក្រុមឯកសារនៅក្រសួងមហាផ្ទៃអញ្ចឹងគឺលោកអាចសួរគេបានតើតើអ្នកណាលើសរសេរឯកសារនេះហើយនៅក្នុងឯកសារនេះសេជាភាសាខ្មែរបាទជាភាសាខ្មែរអញ្ចឹងលោកអង្គុយសរសេរ10ឆ្នាំមិនលៀនឯកសារខ្ញុំគិតថាវៀតណាមគ្មានពេលទេបាទហើយក៏សេមិនចាញ់ដែរហើយពាក្យបាលីពាក្យអីអញ្ចឹងហើយជាពិសេសនៅក្នុងភាសាខ្លះមួយទៀតជាពាក្យដែលលំបាកបាទសូម្បីតែខ្មែរយើងក្មេងៗកាលជំនាន់ក្រោយក៏មិនយល់ផងបាទក៏មិនយល់ពាក្យពេចន៍នឹងផងដូចជាពាក្យដែលខ្ញុំលើកឡើងអំពីពាក្យបដិចៈសមុបាទនោះខ្ញុំគិតថានៅអង្គុយកន្លែងនេះខ្មែរយើងមួយចំនួនមិនដឹងថាមានន័យថាយ៉ាងម៉េចផងបាទសូមអរគុណលោកប្រធានខ្ញុំអស់មានសំណួរបាទអរគុណហើយដល់ពេលសូមល្មមនឹងសម្រាប់ឲ្យដែរអរជម្រះសូមថ្លែងអំណរគុណចំពោះលោកកឆាងយុដែលបានចំណាយពេលវេលាដ៏មានតម្លៃនិងកម្លាំងកាយចិត្តមកផ្ដល់សេចក្តីកម្មនៅចំពោះមុខអង្គជម្រះនេះហើយលើនេះអង្គជម្រះគិតថាកិច្ចចំណាយការសួរដេញដោលចំពោះរូបលោកឃើញថាប្រព្រឹត្តទៅបានចប់សព្រុបហើយវត្តមានរបស់លោកលែងចាំបាច់ទៀតហើយនៅក្នុងកិច្ចពិភាក្សានេះដូច្នេះគឺការសួរដេញដោលរបស់លោកពាក់ព័ន្ធនឹងបញ្ហាដំណើរការប្រព្រឹត្តទៅជាទូទៅនៃមជ្ឈមណ្ឌលឯកសារកម្ពុជាក្នុងនាមលោកជាប្រធានស្ថាប័ននោះឃើញថាចប់សព្រុបហើយលោកអាចត្រឡប់ទៅវិញលំនៅឋានវិញបានហើយហើយមន្ត្រីរដ្ឋបាលតុលាការជួយសម្របសម្រួលក្នុងការធ្វើដំណើរវិលត្រឡប់ទៅលំនៅឋានរបស់គាត់ឬក៏គោលដៅរបស់គាត់ទៅឲ្យបានត្រួតត្រានិងសុវត្ថិភាពផងហើយកិច្ចដំណើរការសមនការថ្ងៃនេះឃើញថាដល់ពេលត្រូវផ្អាកហើយដោយសារមូលហេតុការគិតគូរអំពីពេលវេលាតាមការបរិច្ឆេទនឹងឃើញថាមិនមានសល់ពេលខ្លះដោយសារមូលហេតុក្រមមេធាវីការពារក្តីលោកអៀងសេរីលះបង់មិនសួរដេញដោលចំពោះសក្តិសិទ្ធិរូបនេះដូច្នេះអង្គជំរះប្រកាសផ្អាកកិច្ចដំណើរការសមនការសម្រាប់ថ្ងៃនេះត្រឹមនេះហើយសមនការលើកទៅបន្តធ្វើនៅថ្ងៃពុធទី8ខែកុម្ភៈឆ្នាំ2012ហើយដោយចាប់ផ្ដើមពីម៉ោង9ព្រឹកហើយនៅក្នុងអំឡុងពេលសមនការនៅថ្ងៃទី8ខែកុម្ភៈនោះគឺនឹងបន្តស្ដាប់ចម្លើយជនជាប់ចោតនួនជាដែលនឹងសួរដេញដោលដោយក្រុមមេធាវីការពារក្តីរបស់គាត់សូមអញ្ជើញoui, monsieur.
Monsieur le Président, pardonnez-moi, mais puis-je demander à la Chambre de nous éclairer, du moins de m'éclairer moi, sur les audiences de mercredi et jeudi, parce que j'ai cru comprendre qu'il y aurait des audiences le matin sur Nunchia, mais je voudrais être sûr que les audiences sont limitées à la matinée, si la Chambre pouvait me préciser cet élément. Je leur remercie. Je leur remercie. អរគុណដែលបញ្ហានៃការរៀបចំការវិភាគសម្រាប់កិច្ចដំណើរការសកម្មភាពនៃតែងតែមានការប្រែប្រួលដោយជាអ្វីដែលអង្គជំនុំរបស់ជំរាបជូនភាគីរួចហើយនៅស្ថានភាពនៃភាពជួបប្រទះនៅបញ្ហាប្រឈមនានានៅក្នុងការរៀបចំនៅកិច្ចដំណើរការសកម្មភាពសម្រាប់ធនបំរឿងក្តីសូមសូមពីនេះប៉ុន្តែទោះបីយ៉ាងណាក៏ដោយអង្គជំនុំរបស់តែងតែធ្វើការ ក្រុងទុកហើយនឹងជម្រាបជូនដល់ភាគីនានាបានជ្រាបទោះបីមិនបានលឿនលហះរហូតដល់ច្រើនសប្តាហ៍ក៏ដោយក៏អង្គជំនុំរះតែងតែបានរៀបចំនៅបញ្ហានេះផងដែរហើយជាក់ស្ដែងគឺនៅក្នុងថ្ងៃពុធថ្ងៃប្រហោះចុងសប្តាហ៍នេះអង្គជំនុំរះនឹងបន្តសួរចម្លើយជូនចាប់ចោតនួនជាដោយ ភាគីមេធាវីកាលពីក្តីរបស់គាត់តាមពេលវេលាដែលអង្គជំនុំរះបែងចែកឲ្យហើយនៅពេលព្រឹកដែលឡែកពេលរសៀលនោះអង្គជំនុំរះនឹងពិនិត្យពិចារណាបន្តលើកិច្ចដំណើរការនៃការដាក់ឯកសារចំពោះមុខភាគីឬក៏ភាគីដាក់ឯកសារនានាចំពោះមុខអង្គជំនុំរះតាមដែលលទ្ធភាពដែលអាចធ្វើទៅបាននឹងដែលឡែកបញ្ហាផ្សេងទៀតសម្រាប់បន្តកិច្ចដំណើរការសកម្មភាពនៅសប្តាហ៍មួយទៀតនោះគឺ អង្គជំនុំរះបានជម្រាបជូនដំណឹងដល់ភាគីរួចហើយអំពីផែនការនៃកាលវិភាគកំណត់ការប្រហែលការប្រឆេទសកម្មភាពក្នុងការដាក់ឯកសារទាំងពីរដំណាក់កាលដំណាក់កាលនៃកិច្ចដំណើរការសកម្មភាពដែលយើងបានធ្វើរួចហើយនេះឬក៏ចុងសកម្មភាពនៃសកម្មភាពប្រវត្តិនៃ ប្រវត្តិបកគមនីកម្ពុជាហើយនឹងឯកសារមួយទៀតយើងត្រៀមសម្រាប់លើកទៅដេញដោលនៅអង្គហេតុបន្ទាប់គឺរចនាសម្ព័ន្ធរដ្ឋបាលកម្ពុជាប្រជាធិបតេយ្យហើយនឹងទំនាក់ទំនងការងារខ្ញុំគិតថាអាចសមល្មមនឹងស្ដាប់យល់ហើយនៅបញ្ហាទាំងអស់នេះអនុរិយ មន្ត្រីឃុំឃាំងឲ្យនាំខ្លួនជនជាប់ចោតទាំង3រូបទៅកាន់មន្ត្រីឃុំឃាំងនៃអវតកវិញហើយឲ្យនាំពួកគាត់ទាំង3រូបមកកាន់បន្ទប់សកម្មភាពនេះនៅព្រឹកថ្ងៃពុធទី8ខែកុម្ភៈឆ្នាំ2012ឲ្យបានមុនម៉ោង9សម្រាប់ចុះ